បាទខ្ញុំបានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថារឿង4យ៉ាងដែលប្រុសតែងតែគិតពីមនុស្សស្រីពេលបានគេងជាមួយគ្នាលើកដំបូងបាទការគេងជាមួយគ្នាលើកដំបូងបាទអារម្មណ៍ទាំងសងខាងពិតជាបាទមិនស្ងប់នោះទេបាទពិតជានៅមិនស្ងប់នោះទេបាទដោយពេលខ្លះពួកគេអាចនឹងគិតពីរឿងនេះគិតពីរឿងនោះបាទជាក់ស្ដែងមនុស្សប្រុសតែងតែមានគំនិត4យ៉ាងបាទខាងក្រោមនេះបាទពេលណាដែលគេបានគេងជាមួយនឹងមនុស្សស្រីជាលើកដំបូងបាទទី1ខាងស្រីមានរោគឬក៏អត់បាទតោះជាស្រីបាទតោះជាយើងស្រឡាញ់គ្នាយ៉ាងណាក៏ដោយបាទប៉ុន្តែខាងប្រុសនៅតែមានភាពភ័យខ្លាចដែលបាទភ័យខ្លាចដដែលបាទចំពោះការរួមភេទនេះបាទត្បិតអីរូបគេជឿជាក់ខ្លាំងបាទតែអារម្មណ៍នៅតែគិតដដែលបាទទី2គឺខាងស្រីឈឺចាប់ឬក៏ស្រួលអត់បាទរឿងទី2ដែលត្រូវគិតដល់នោះតើខាងស្រីឈឺចាប់ឬក៏ស្រួលដល់ចំណុចកំពូលឬក៏អត់បាទនៅពេលគេងជាមួយគ្នាលើកដំបូងចឹងបាទទី3ប្រដាប់ភេទល្មមឬក៏អត់បាទបន្ទាប់ពីរួមភេទហើយខាងប្រុសតែងតែលួចគិតក្នុងចិត្តហើយថាតើប្រដាប់ភេទរបស់ខ្លួនឯងនេះល្មមហើយឬនៅបាទព្រោះថាវាជារឿងសំខាន់ណាស់បាទសម្រាប់សង្គ្រាមលើក្រែដើម្បីឲ្យដល់ចំណុចកំពូលរៀងខ្លួនទី4បាទតើមានឱកាសលើក្រោយជាមួយនាងទៀតឬក៏អត់បាទក្រោយពីបានម្ដងហើយបាទខាងប្រុសតែងតែគិតក្នុងចិត្តថាតើនាងពេញចិត្តខ្លួនឬក៏អត់បាទហើយអាចនឹងមានឱកាសអញ្ចឹងម្ដងទៀតឬក៏អត់បាទព្រោះថាពេលខ្លះក្រោយពីបានម្ដងនេះហើយខាងស្រីអាចនឹងលែងត្រូវការក៏ថាបានបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share និង Subscribe អ្នកមួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតបាទសូមអរគុណសូមជម្រាបលា